ានេះខ្ញុំនីរតសូមគោរពជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាចានេះថ្ងៃដាក់បិណ្ឌជុំបិណ្ឌប្រពៃណីជាតិខ្មែរយើងខាងមុខនេះផងដែរចានេះខ្ញុំក៏សូមជូនពរសម្រាប់ពុកម៉ែបងប្អូននៅក្នុងការវិលត្រឡប់ទៅកាន់ចាស់ស្រុកកំណើតចាសូមសំប្រកបទៅសុខសុវត្ថិភាពលើតាមដងផ្លូវគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាផងដែរចាឲ្យកុំភ្លេចណានៅពេលដែលទៅធ្វើបុណ្យនៅវត្តកុំភ្លេចព្រះរស់មានព្រះធម្មជាតិបងប្អូនឌូផនទៀតមានបាយមាន